សូមជម្រាបសួរបងប្អូនវិជ្ជាចាហើយឥឡូវហ្នឹងខ្ញុំបានធ្វើដំណើរហើយមកតាមផ្លូវផ្សារបាយមិញហើយខ្ញុំបានឲ្យខាត់លោកយាយទុកនៅក្រោមដើមឈើកំខប់នេះដោយសារហើយមិញហ្នឹងខ្ញុំទៅផ្សារបាយហើយហើយខ្ញុំអត់មានអង្គទុកជាប់តាមឡានហើយខ្ញុំបានខាត់លោកយាយឲ្យនៅចាំនៅគៀនហ្នឹងចាហើយខ្ញុំធ្វើអីការអែបឡានសិនយកឡានទុកសិនគៀនតិចហើយខ្ញុំសុំចូលសម្ភារលោកយាយតើជីវិតគាត់ជួបផលលំបាកយ៉ាងណាខ្លះបានគាត់ហឺអត់ចាយបងប្អូនចាហើយខ្ញុំថាលោកយាយចាំខ្ញុំហ្នឹងហើយខ្ញុំទៅយកអង្គមកផ្លែតដោយសារខ្ញុំអើយចេញមកវិសាមរៀបមកខ្ញុំអត់បានដាក់អង្គតាមឡានទេខ្ញុំហឺតម្លាក់ចុះនៅផ្ទះយុវយាយខ្ញុំហីអញ្ចឹងខ្ញុំអត់មានអង្គទេពេលហ្នឹងហើយឥឡូវហ្នឹងខ្ញុំមានអង្គខ្ញុំទៅយកមកហើយហើយអត់ទាន់បានសួរលោកយាយថាលោកយាយជួបបញ្ហាខ្លះអីខ្លះនៅក្នុងជីវិតអីចឹងណាតើបានសួរហីឥឡូវគាត់ចាំខ្ញុំមែនហើយចង់ឲ្យបងប្អូនចាំទៅជួបលោកយាយជាមួយខ្ញុំបងប្អូនគ្នាមើលតើគាត់ជួបផលលំបាកអីខ្លះក្នុងជីវិតរបស់គាត់ចា៎ហើយលោកយាយលោកយាយចៅជំរាបសួរលោកយាយហើយចាំចៅយូរអត់មិញហើយចាំចៅយូរដែរមិញចាំយូរផែផែម៉ានីទីមិញដឹងម៉ានីទីហ៎ម៉ានីទីហ៎ផែជា10នាទីអីចឹងដែរហេបដល់ហើយលោកយាយចៅទៅតែត្រង់5នាទីហ៎មិញចាំយាយណោះហើយហើយលោកយាយតើលោកយាយជួបបញ្ហាអីខ្លះដែរលោកយាយបានអត់ចៃហើយអត់ចៃនេះលោកយាយរើប្រហែលថ្ងៃដែរលោកយាយរើមកផាត់នេះគឺយាយបាទហើយគ្រប់គ្រប់បានប៉ុណ្ណឹងទេណាចាចាហើយយើងលក់ទៅបានប្រហែលប្រហែលដែរប៉ុណ្ណឹងបានប្រហែល20,000អីចា20,000ដែរណា20,000ប្រហែល5ដុល្លារដែរលោកយាយរើទៅដល់ណាមកព្រឹកបាន20,000នេះទៅដល់32រើដល់32ថ្ងៃថ្ងៃដែរចាអូលោកយាយលោកយាយមានឈ្មោះអីដែរលោកយាយខ្ញុំឈ្មោះម៉ៅម៉ែតនៅភូមិកទៀងជើងអូលោកយាយម៉ៅម៉ែតហើយយាយមានបច្ចុប្បន្នប្រហែលហើយលោកយាយ72ឆ្នាំថ្មីអូមួមតំណេះ72ហើយហើយលោកយាយផ្ទះលោកយាយនៅឆ្ងាយអត់លោកយាយនៅឆ្ងាយដែរកាអូននៅទូគីទូគីជើងទូគីជើងហើយលោកយាយរហងថ្ងៃលោកយាយមានលោកតានៅជាមួយទេលោកយាយអត់មានទេអូនស្បចំនួនអាពតអូតាំងពីជំនាន់ពលពើតម្លេះហើយលោកយាយមានហើយយកគ្រូសាមកអត់តាំងពីជំនាន់នោះមកលោកតាអបុនប្រហែលឆ្នាំហើយលោកយាយយូរហើយជំនាន់អាពតខ្ញុំមិនឃើញចាំទេហើយលោកយាយមានកូនប្រហែលអ្នកដែរលោកយាយកូនមួយមានកូនមួយដែរហើយលោកយាយមានចៅទេលោកយាយចៅ4បានចៅ4ដែរចាហើយលោកយាយឲ្យប្រកបមុខរបរក្រៅពីរឿងអេតចៃតើលោកយាយមានអីមានមុខរបរអីខ្លះទៀតដែរលោកយាយលក់បន្លែកាពិចកាប៉ុកអូអញ្ចឹងលោកយាយបានលក់បន្លែទៀតចាហើយថ្ងៃហ្នឹងលោកយាយបានលក់បន្លែអត់លក់អូលក់បន្លែទៀតហើយលក់ប្រចាំថ្ងៃអញ្ចឹងហ្មងលោកយាយហ៎ជួនណាឆប់ថ្ងៃសើឆប់ហើយលោកយាយយកទៅលក់បន្លែអញ្ចឹងចំណូលមួយថ្ងៃបានប្រហែលដែរលោកយាយ10,000ជួនណា15,000អីចឹងណាខ្ញុំនិយាយអត់ខែខ្ញុំព្រោះខ្ញុំសុំសាឡាយចាហើយណាបាន20,000ហើយផ្ទះលោកយាយប៉ុណ្ណាដែរលោកយាយផ្ទះខ្ញុំទូដែរបើផ្ទះកូនខ្ញុំក្រៀមធំតែខ្ញុំបើកូនមកខ្ញុំទៅផ្ទះខ្ញុំបើកូនអត់មកហ្នឹងចាំផ្ទះឲ្យកូនហើយលោកយាយអើយកូនលោកយាយស្រីអីផងលោកយាយផងកូនលោកយាយផងចាហើយលោកយាយនេះគឺជាការងារបន្ទាប់បន្សំរបស់លោកយាយទេអញ្ចឹងមិនមែនអាជីពទេលោកយាយចាខ្ញុំប្រាប់ត្រង់ហ្មងជីពយាយលក់បន្លែទេលក់បន្លែលក់ឲ្យកប៉ិចកប៉ុកអញ្ចឹងជីពទេតនេះក៏ជ្រើសកប៉ុងមកកប៉ុងដប់ដប់អត់ជើយ៉ាងឃើញកប៉ុងទៅអស់ចាខ្ញុំចង់ទៅកប៉ុងអីហើយលោកយាយអត់បានមានរវល់ដប់ទេលោកយាយយកតែកប៉ុងសុទ្ធហើយលោកយាយថារើសតែមួយថ្ងៃបានប៉ុណ្ណឹងចាអញ្ចឹងបានច្រើនណាស់ជាតនោះគេចេះតែផាត់ទីក្នុងប្រៃគេទៅគេឲ្យញ៉ៃឃើញគេឲ្យយើងទៅរត់តាមប្រៃកស៊ូវិញណាចាខ្ញុំលក់ដូរក្នុងប្រៃកស៊ូខ្ញុំនិយាយអកខខ្ញុំសុំសិលគេផាត់តែគេឲ្យទៅយើងសំទៅណាហើយលោកយាយក្នុងមួយថ្ងៃចំណូលជាមួយជុំលោកយាយរើបានប្រហែលដែរលោកយាយអើយមិនធៀងទេជួនណាបាន30,000ទៅជួនណាបាន40,000អញ្ចឹងទៅខ្ញុំអើមិនធៀងមួយថ្ងៃអាចបាន80,000ផងយាយអាចបានឯងបាន40,000 30,000ទៅ30,000មែន8លោកយាយអា30,000ខ្ញុំស្មានថា80,000មួយថ្ងៃរើបាន80,000ចូល20ដុល្លារឯងបងប្អូនហើយនេះក៏រើបានតែ30,000ឯងចា30,000 25,000អញ្ចឹង7ដុល្លារលោកយាយរើបានមួយថ្ងៃ
ហើយលោកយាយជាមកសុំមកបន្លែនេះលោកយាយទៅទទួលមកវិកេរមួយគល់យាយដាំខ្លួនឯងខ្ញុំទិញគេជីកផ្ទះណាត់របរខ្លួនខ្ញុំដាំខ្លះទិញគេជីកផ្ទះគេគេលក់ឲ្យហ្នឹងតែឡាចអីយ៉ាងចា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 ខ្ញុំនិយាយអត់ខុសអីមិនដឹងខ្ញុំហ៎ចាំតែព្រោះខ្ញុំហើយលោកយាយអើយរាល់ថ្ងៃនេះតើលោកយាយមានជួបផលលំបាកអីប្រចាំថ្ងៃសម្រាប់លោកយាយតើលោកយាយពិបាកអត់រាល់ថ្ងៃនេះលោកយាយឬមួយក៏មិនអីទេលោកយាយខ្ញុំធម្មតាហ្មងធម្មតាខ្ញុំមិនពិបាកនឹងអីដូចគេខ្មន់ខ្នោទេតែខ្ញុំរកទឹកកបុកភូមិខ្ញុំអញ្ចឹងលោកយាយលោកយាយអាចាខ្ញុំអត់មានទៅថាចាចាតែខ្ញុំចៅខ្ញុំរៀនថ្នាក់ទី12មួយថ្នាក់ទី7មួយចាតែប៉ុណ្្នឹងឯងខ្ញុំអត់មានប្របេប្របាអីណាវិធានាអីដឹកគេអត់មានចាមកទៅខ្ញុំទិញអង្គលទិញអីឲ្យចៅខ្ញុំស៊ីចឹងទៅចាហើយចៅលោកយាយប្រហែលស្រីយាយចៅចៅខ្ញុំរៀនថ្នាក់ទី12ហ្នឹងស្រីថ្នាក់ទី7ក៏ស្រីអូចៅស្រីទាំង2ហ្មងចាចៅទាំង2អីលោកយាយរាល់ថ្ងៃលោកយាយមានផលបាក់អីប្រចាំថ្ងៃមានចាក់លុយអង្ការអីអត់មានអូនអត់មានទេខ្ញុំប្រាប់ត្រង់ហ្មងចាខ្ញុំមកឆាក់ជីវិតមិនគេចាក់ក្នុងលោកបន្លែអញ្ចឹងហ៎ចាមកថាឲ្យខ្ញុំយកលុយរត់លុយអីអត់មានទេអូនអត់មានទេហើយលោកយាយមួយថ្ងៃលោកយាយបានទៅទទួលបន្លែមកចុះអើយពេលលោកយាយលក់សល់សាច់ចំណេញបានប្រហែលដែរយាយដើមមកប្រហែលតើចំណេញបានប្រហែលក្នុងថ្ងៃចំណេញដូចខ្ញុំប្រាប់អញ្ចឹងបាន30,000អញ្ចឹងទៅ20,000អញ្ចឹងទៅចា34,000អញ្ចឹងទៅយើងមិនពិបាកអីណាអូនណាអូហើយលោកយាយរាល់ថ្ងៃហ្នឹងចៅលោកយាយអើយនៅជាមួយលោកយាយចាហើយកូននៅជាមួយលោកយាយអត់កូនខ្ញុំនៅធ្វើការនៅចការគេនៅធ្វើការដាំផ្លែចន្ទីដាំអីឲ្យគេអញ្ចឹងណាចាចាទៅប្រៃក្នុងប្រព័ន្ធនេះឡងចាំថ្ងៃណាបើកលុយមកខ្ញុំឲ្យខ្ញុំ100,000 5-100,000ឲ្យកូនណាចាក់សាំងទៅរៀនហើយថ្ងៃណាគ្មានលុយខ្ញុំចាញ់ឲ្យចៅទៅរៀនរាល់ថ្ងៃអញ្ចឹងហើយហើយខ្ញុំឃើញថាកងលោកយាយមើលលោកយាយឲ្យចៅសុំទោសហើយឃើញថាកងលោកយាយឯងកងលោកយាយនេះអើយរៀងមានភាពជំនុំដែរលោកយាយកងនេះកងបុរាណចាចាលោកយាយជីប្រហែលឆ្នាំហើយកងនេះយូរហើយអូនយូរហើយហើយកន្ត្រកលោកយាយនេះមើលទៅមានការគេហៅថាទ្រត្រោមខ្លាំងបងប្អូនប៉ុន្តែគាត់នៅតែចងប្រើបានហើយយាយចៃធំទោសហើយមានជីងទៀតហើយជីងនេះលោកយាយថ្លឹងអីដែរលោកយាយថ្លឹងបន្លែរាល់ថ្ងៃណាកូនបងប្អូនហើយជីងនេះក៏មកមានអ្នកចេះប្រើដែរណានៅសល់តិចតួចណាជីងនេះណាហើយលោកយាយចេះប្រើជីងនេះទៀតចាជីងប៉ុងខ្ញុំមើលអត់ឃើញទេបាននេះប្រើបានហើយលោកយាយណាចាហើយលោកយាយចេះប្រើជីងហ្នឹងជីងហ្នឹងជីងសម័យពីដើមមកកម្រឥឡូវគេច្រើនប្រើអានជីងហើយបោកូនហ៎អានជីងដាក់មកថ្លឹងមកឥឡូវអានេះជីងបោកូននេះកម្រមានហើយបរមបរាណនៅមួយមួយនេះជីងនេះចាតើទិញផ្សារដូចច្រើនទិញលែងបានទេលោកយាយមានខាងកម្រអូខាងនេះហ៎ដៅជុំចាហើយអញ្ចឹងលោកយាយកងនេះជីតាំងពីឆ្នាំណាមកអូនជីយូរហើយកងជីយូរហើយហើយមើលទៅឃើញមួមទួមល្អហ៎កងនេះលោកយាយមានធ្វើទុកអីដែរកងនេះរាល់ថ្ងៃអីគេអូនធម្មតាហើយបើសិនជាមានកងថ្មីក៏លោកយាយអត់ស្រាញ់ទេព្រោះនេះធម្មតាគេកូនចាធម្មតាធម្មតាលោកយាយចាលោកយាយធ្លាប់ចាប់ចង់បានកងថ្មីអីអត់លោកយាយខ្ញុំធម្មតាចិត្តខ្ញុំដូចថាអត់លោកលន់គេអូនចាតែពួកខ្ញុំជាសុំសើសុំអីហើយណាអញ្ចឹងបានចៃសួរថាអញ្ចឹងលោកយាយធ្លាប់ចង់បានកង់ថ្មីអត់យាយលោកយាយលោកយាយមិនធ្វើជាបាក់ណាទេដោយសារលោកយាយប្រឹងរកចាចាជន73ហើយនៅតែប្រឹងរកទៀត72ឆ្នាំថ្មីចាហើយចាំចៅចោចៅលោកយាយហ្នឹងរាល់ថ្ងៃអត់បានធ្វើការអីទេនៅឯនៅឯចាំចូលឆាក់ទី12ឯអូនហើយចៅទី1អាយុប៉ុន្មានយាយប្រហែល8-10អូនចៅទី1 8-10ហើយចៅទី2ចៅទី2ហ្នឹងប្រហែល6-7-10ចាំវាបន្ទប់ស្ទាប់គ្នាចាចាយើងមិនស្អាតចាំអាយុចៅដែរណាហើយលោកយាយស្មោះស្នេហ៍លោកតាអបជនតាំងពីសម័យពលប៉ាត់លោកយាយអត់មានជាគ្រូសាអីទៀតអត់ទេហើយមកពីលោកយាយអត់ជួបគូថ្មីដែលជួបចូលស្ដីតាំងឬមួយក៏មានគេស្រឡាញ់យាយដែរលោកយាយអត់ទៅតែខ្ញុំអត់មានខ្ញុំចង់ឲ្យកាន់តែប្រវត្តិខ្ញុំសុំឆ្លើយក្នុងឆ្នាំអូលោកយាយអត់មានចិត្តទេលោកយាយហ៎ចាអូដោយសារតើលោកយាយគាត់អត់មានចិត្តប៉ុន្តែធ្លាប់មានហើយមាន
ានលោកតាអីពេញចិត្តលោកយាយអីដែរបន្តទៅទៀតតែប៉ាន់តែអត់យល់អូខ្លាចធ្វើបាបអញ្ចឹងមិនន័យថាលោកយាយជានារីស្មោះស្នេហ៍បងប្អូនចាលោកយាយគឺជានារីស្មោះស្នេហ៍អត់ទេខកហើយអញ្ចឹងលោកយាយអត់មានផលលំបាកខាងផ្នែកលុយកាក់ទេដោយសារលោកយាយប៉ិនប្រសប់រចាមួយថ្ងៃលោកយាយរកចំណូលជាមួយចំបានប្រហែល30,000អញ្ចឹងទៅ40,000អញ្ចឹងទៅសម្រាប់ត្រង់ហ្នឹងណាចាខ្ញុំអត់មានកេងប្រហែលចង់បានពី7ដុល្លារទៅ10ដុល្លារដែរក្នុងមួយថ្ងៃចាចាមានប្រជាជនមែនប៉ុន្តែលោកយាយនៅតែរឹងមាំចាសុខចិត្តខ្ញុំតស៊ូធ្វើការងារដោយខ្លួនឯងអញ្ចឹងលោកយាយណាចាបានឲ្យចាំបត់ក្រៃក្រោះខ្ញុំអូនណាគាត់ខ្ញុំឈឺទៅពេកណាកូនខ្ញុំនិយាយត្រង់ហ្មងមានបានក្រៃក្រោះទៀតចាគាត់ឲ្យខ្ញុំមួយចាគាត់ខ្ញុំទៅពេកបានចាយទៅពេកចាខ្ញុំមកព្រោះលោកយាយអត់មានផលលំបាកអីទេចាហើយឃើញថាអេតចាយតាមជាមជ្ឈមលោកយាយលក់ប៉ុណ្នេះប្រហែលបានប្រមាណនេះអត់ចាយលោកយាយបាន20,000ហ្នឹងចុះទៅលក់នៅកន្លែងណានេះនេះផ្ទះនេះអូចានៅនេះនោះចាផ្ទះនេះចិត្តនឹងបដោយចឹងគឺព្រោះចៃខ្ញុំតែផ្ទះទៅលោកគ្រូចង់ឃើញលោកយាយលក់មែនចង់ឃើញនៅកន្លែងយាយលក់អេតចាយហ្នឹងហ្មងណាចឹងនៅចិត្តហ្នឹងលោកយាយអ្ហ៎ចាអឺតោះអញ្ចឹងហើយទៅលក់អត់ចាយជាមួយលោកយាយមើលតើកន្លែងលក់អត់ចាយទិញអត់ចាយមានសកម្មភាពបែបណាខ្លះហើយមកវិញខ្ញុំនឹងជូនអង្គរលោកយាយ10គីឡូបើថាអ្នកដាក់អង្គរទៅលើឥឡូវទៅវាហាងទេតតកាឆេលោកយាយមកលោកយាយប្រមាថអញ្ចឹងអញ្ចឹងលោកយាយអញ្ជើញទៅលក់អត់ចាយធម្មតាចុះចៅសុំសកម្មភាពលោកយាយតិចបានណាយាយអរគុណហើយខ្ញុំប្រាប់នាងតាមត្រង់ចាប្រាប់អ៊ំអីតាមត្រង់ទាំងអស់ពួកខ្ញុំសុំតើវែងឆ្ងាយណាស់ហើយគេមិនចង់បានទេឲ្យតែបងប្អូនបានចុះបានកោខ្ញុំ10គីឡូខ្ញុំអូហើយតែខ្ញុំមិនចង់បានអីទាំងអស់ញ៉ាំមិនបាច់ឲ្យអីនិយាយទៀតទេនិយាយទុកឲ្យគេអ្នកក្រីក្រគេវិធានាចុះអ៊ំអាណត្តិគេនិយាយមានចិត្តណាស់ចិត្តសធាណាចាឲ្យគេអ្នកក្រីក្រគេតែដូចចំណុចក្រុមខ្ញុំខ្ញុំមិនអីទេគេលួចចៃខ្ញុំមានតំណាងចាំខ្ញុំអាយគេខ្លះខ្ញុំមើលទៅវិទ្យាអូខ្ញុំអត់ចង់បានអ្វីឥឡូវអញ្ចឹងឲ្យលោកយាយទៅលោកយាយទៅលួចចៅដើរតាមលោកយាយលោកយាយនេះឆ្ងាយចិត្តលោកយាយនេះផ្ទះនេះផ្ទះនេះចិត្តហ្នឹងលោកយាយណោះចាស់ផ្ទះនោះផ្ទះក្មេងលោកយាយគាត់ទៅលួចអត់ចៃហើយហើយលោកគ្រូគាត់នៅតែលោកគ្រូគាត់នៅចាំក្រុមដំឈើលោកបងខ្ញុំទៅតាមយាយសិនចាហើយគាត់ជីកកង់កណ្ដាលថ្ងៃត្រង់ក្បៅខើកើដែលខ្ញុំឃើញនេះគាត់ធាត់គាត់ឲ្យនៅចាំនៅក្រុមដំឈើចាំខ្ញុំហើយអូស្ទះលួចចាយទិញចាយត្រង់នេះបងប្អូនចាយាយអើចៅលោកយាយអើយចៅសុំជួយបន្តិចនៅហ្នឹងគេហៅភូមិអីឃុំអីខេត្តអីដែរលោកយាយមិនដឹងអើយណែតែហ្នឹងគេហៅខ្លាប់ផ្ដោងថប់អន់ថប់ឡានយាយចាំអើយឆ្លងថ្នល់ចាំឯដាច់អស់ឡានសិនលោកយាយចាំឆ្លងមកនាងចាអស់ឡានអស់ម៉ូតូខ្ញុំប្រញាប់ទៅប៉ុនគេដែរនាងអើយប៉ុនណាហ្នឹងសពច្រើនណាពីរដល់កន្លែងលូឯងបងប្អូនចាបងប្អូនសុំតើខ្ញុំសុំថតអ៊ំគាត់អេពូតាពូពូក៏នៅក្នុងភូមិខ្ញុំដែរបងប្អូនពូចាំខ្ញុំអត់ពូឥឡូវឡើងតកែអត់ចាយទេនេះពូវែងចាំខ្ញុំហ៎ឡើងវែងໃຫយមកចាំខ្ញុំអត់ចូលអត់ខែខែមកពូចាយឯម៉មមែនចាយម៉មឯងកូនគាត់កូនចាកូនគាត់ដល់បងគេជិះម៉ូតូតាមពួកឯងកាលចំនួនទិញចាយកាលយើងនៅគ្រាក្រទាំងអស់គ្នាឥឡូវគាត់មានបើគាត់ថាខ្ញុំចាស់ទៅពួកឯងមួយយកស្គាល់អីជំនឿសួរមកមកបាយលោកគេថាមកតែមកហ្នឹងហើយដប់ឆ្កែខ្ញុំមីកាហ្វេបងចាអូឥឡូវបើកតកែអត់ចាយធំនេះខ្ញុំមកតាមលោកយាយចាអីសុខសบายអីសុខសบายទេចាអូយមកជួបអើពូមីងឡើងដូចថាស៊ីឡើងហ្នឹងខ្ញុំមើលអត់ស្គាល់ណាតែឥឡូវមើលតាមសកម្មភាពយាយថាក្នុងផងចាយាយមកលក់ហើយចំពូដែរធ្លាប់កំសត់កម្ពស់ខ្ញុំមួយពីក្មេងជិះម៉ូតូទៅជាមួយគាត់កាលសំណងដៃពុកខ្ញុំទៅរកស៊ីជួយតិចមើលខ្ញុំបានកាលនោះខ្ញុំមានធ្វើកំសត់ណាខ្ញុំជិះម៉ូតូជាមួយគាត់ដែរចាឥឡូវហើយ
្នាខ្លួនមួយគាត់កាលសម័យជំនាន់នោះក្មេងហើយបានជួបគាត់ដងទៀតនឹងបាយគាត់ឡើងចូលចូលជាង20ឆ្នាំគេមកបាយជ្រក់អានេះតិចខេមចូលជួបលោកពូថ្ងៃនេះឥឡូវមកតាមលោកយាយស្រាជួបគាត់ហ្មងបើកទៅជីផ្កាយអត់ចាយកបែមកលោកយាយយកកង់ទៅម្លំតិចទៅលោកយាយចាចូលទៅក្នុងដាក់មកអីកើទៅជាអ្នកទិញអត់ចាយនៅផ្ទះម្ដងហើយឥឡូវក៏មុនដល់ទិញពូជិះម៉ូតូដល់ទិញអត់ចាយឥឡូវពូគាត់មានកំណត់ថ្ងៃប្រដិទ្ធទិញអត់ចាយនៅផ្ទះពូក៏អត់ស្គាល់ខ្ញុំអីឯងអត់ស្គាល់ខ្ញុំខ្ញុំអត់ចាំដែរដូចថាឥឡូវខ្ញុំចាស់ច្រើនជាងមុនហ៎ចាពូមែនតាហើយអីអីស្គាល់ហើយគាត់ផ្ទះនៅណាលោកអីទិញគាត់លក្ខណៈបែបម៉េចវិញហ៎ទិញគាត់លក្ខណៈបែបម៉េចវិញព្រោះពីរបស់ក្នុងគីឡូ5គីឡូ1គីឡូចាក់បាន1គីឡូ7000ផងឥឡូវបងផងបាន7072ដុល្លារបងប្អូនអមងៃណែបានមកតាមគាត់តែទៅទៅស្គាល់ស្គាល់ស្គាល់ចាំមកដល់មិញចាស្គាល់ពេលកាលពីមុនមិនចាំទៅមិនឈប់ហ្នឹងចាកាលនោះមិនជិះទាំងខ្ញុំទាំងកាយឲ្យពូក៏ដូចខ្ញុំជំនាន់នោះណាខ្ញុំមកតមតូចជិះឯងចាំមកតាមព័ន្ធនោះចាំមកតាមព័ន្ធចាញ៉ាំតាមកាឆេញ៉ាំតាមកាឆេជាមួយឆ្កែទៅចាចាគាត់នៅយូរអើយម្ដាយខ្ញុំមកក្រោយទេមើលទៅអើយចាំទៅយកមីនៅពេញហ្នឹងឲ្យមកមកលហូតអត់ទៅទេឥឡូវនេះទៅមកពេញបាត់ហើយលោកកំពុងនិយាយឲ្យលោកនោះលោកគេកើតទៅច្បាស់ដែរលោកណាមួយណាអាមួយនេះកើតនៅច្បាស់ដែរអូយគាត់លេងស្គាល់ខ្ញុំហីនេះដោយសារអីមកគាត់មិនស្គាល់ទេដោយសារចាស់រៀងខ្លួនអស់ហើយនោះណាមកវាមកវាដល់ដល់ផងចាចាដាក់ដាក់ខ្ញុំសុំម៉ែដែរគាត់ទៅទៅបាបាទៅបងទៅវិញទៅអូអីយើងដឹងណាអាចទៅឲ្យប្រមវាអស់ហ្មងហើយយើងដាក់ទៅទេខ្ញុំយកទៅខ្ញុំឥឡូវមកនៅក្បុងឈុំដែរចាមកបានមួយថ្ងៃចាអូនណាអូនណាអូននៅខាងរតនគិរីហើយខ្ញុំមកវាសាបាយទៅស្រាប់ឃើញនិយាយពីកង់កើនគាត់តាមផ្លូវខ្ញុំមិនដឹងគាត់ខ្ញុំឲ្យគាត់ឈប់ចាំខ្ញុំសិនបានចាហើយដល់ពេលហើយខ្ញុំទៅធានសួរនាំនិយាយហើយតាមគាត់លក់កំប៉ុងខ្ញុំចង់ឃើញគាត់លក់សកម្មភាពបែបណាម្ដងស្រាប់ទៅជួបអីអញស្គាល់ចាអូកំប៉ុងលោកយាយរហូតមួយថ្ងៃបានច្រើនណា5 គីឡូបើគិតពីលុយថែមយាយបដួលយកហ្មងបងប្អូនចាដៃវិញ2គីឡូមុនមិនទិញអស់អូលោកយាយលក់បាន40000នៅខ្វះ20000ចឹងមកយាយពាក់អានេះទៀតតែពាក់មកយាយឲ្យលុយមកយាយផងអូលោកយាយអើ
ចាំគាត់បដាក់គាត់ចឹងតែចៃមិនទៅបដាក់គាត់ចឹងអត់មានអត់មានអូចៃខ្សែធនចៃអត់មានដើមហើយចង់លោកយាយទទួលបាន120,000លោកយាយមានអារម្មណ៍មិនដែរបើសិនជាអត់មានអារម្មណ៍អីគេអត់មានអារម្មណ៍អីទេថ្ងៃណាបានគេឲ្យទៅអូអញ្ចឹងគាត់ព្រោះដែរគាត់ធ្លាប់បដាក់លោកយាយដែរលោកយាយចាថ្ងៃណាមានអូនឲ្យទៅមែនបដាក់លោកយាយតែម្ដងទេធ្លាប់បដាក់ពីមុនមកដែរលោកយាយចាចាបដាក់ហើយអូបដាក់ថ្ងៃហ្មងបដាក់ថ្ងៃទៅរងាចសុំអូលេងឲ្យអូនគាត់បញ្ជាក់អីបដាក់ថ្ងៃល្ងាចសងអញ្ចឹងមិនន័យថាបដាក់ជាធម្មតាឲ្យលោកយាយលេងមានអារម្មណ៍អីភ្ញាក់ផ្អើលអីអញ្ចឹងហ៎តែអីគេថាលើកដូចខ្ញុំថាអញ្ចឹងខ្ញុំអត់ចេះដូចគេទេមានខ្ញុំអញ្ចឹងលោកយាយសាច់លោកយាយទិញអស់ប៉ុន្មានឯចាយនេះបាន $10មិញស្មើ40,000មិញលោកយាយបើលោកយាយសាច់ទិញណាបើគេដោប្រឡាយដោឲ្យខ្ញុំថាអស់20,000ចុះចាគេដោបន្លែទៅអីចឹងចឹងណាកូនចាយើងហៅស៊ីចាំទីបោរបស់យើងកុំកេងប្រវាញ់គេហើយដល់ពេលចឹងទៅដើម20,000ចំណេញ20,000ដល់ទៅពេលអីខ្ញុំបដាក់20,000សិនអមើមស្មើដើមមិនអីណាលោកយាយតើអញ្ចឹងកុំឲ្យខាត់ពេលលោកយាយលោកយាយជួយទៅផ្ទះបានហើយហើយឥឡូវមកនេះបានជួបពូមីងខ្ញុំនេះគាត់ស្គាល់ខ្ញុំការជំនាន់កសិកម្មណាឥឡូវបានឃើញគាត់ដែរយើងបែកគ្នាចូលប្រហែលឆ្នាំអីយើងណែមនុស្សខ្ញុំឆ្នាំហ្នឹង20ហើយតាំងពីឆ្នាំ2005ណាគឺមិនអើងដឹងហើយមនុស្សខ្ញុំឥឡូវ2024នេះណាយើងទៅឆ្នាំ2005ខ្ញុំអេមិនមែន2005មុនឆ្នាំ2005ឆ្នាំ2005អាយតែពីគាត់ស្បាយហើយគាត់ពី2006ចាហ្នឹងហើយយើងខាយគ្នាទៅពីគាត់ដល់មកចាអូខ្ញុំទៅតាមលោកយាយសិនលោកយាយរៀបចំទៅហើយនិយាយទៅចោលខ្ញុំលើអីខ្ញុំលាសិនអីណោះបងអីជាមួយលាសិនណាចាំមានឱកាសជាមួយមកលេងទៀតហើយតាមលោកយាយសិនខ្លែលោកយាយទៅចោលបងប្អូនញ៉ាអីអូលវល់ធ្វើអីនោះអូពូចេះធ្វើមិនសិនទៀតតើលោកយាយតើអញ្ចឹងឲ្យលោកយាយជិះទៅកង់ទៅក្រុមឲ្យដើមមកខប់ឲ្យជាមួយចៅម្ដងទៀតចៅជូនកោលោកយាយតិចមិញគិតឲ្យមកតាមបានជូនកោចាអរគុណណាស់ជិះលោកយាយទំនេរល្មមដឹកកោទៅផ្ទះអរគុណណាស់កូនសំឡាញ់ចាមាននិស័យជួបគ្នាទៀតលោកយាយទិញដល់ផ្ទះលោកយាយដែរហ្នឹងផ្ទះខ្ញុំទូអញ្ញាញ់នេះចាផ្ទះទៀមហ្នឹងហើយថាលោកខ្ញុំប្រាប់នឹងអញត្រង់អញ្ចឹងផ្ទះកូនខ្ញុំតើកូនមកខ្ញុំទៅផ្ទះខ្ញុំបើកូនអត់មកខ្ញុំទៅចាំផ្ទះឲ្យកូនខ្ញុំប្រាប់ត្រង់ខ្ញុំអត់ចេះកុហកនឹងឯងទេភាសាលោកយាយដែរលោកយាយមានភាពខុសទូយាយណោះចាហើយលោកយាយឈៀតលក់បន្លែផងអូនឯងនឹងចាយផងអេលោកយាយតែលោកយាយខាងណាវិញបានលោកយាយអូខាងនោះវិញចាំតែដេសាមកទៅចាក់ទទួលអង្គសិនបងប្អូនចាលោកយាយនៅម្លប់សិនចុះកុំឲ្យលោកយាយក្តៅម្ដងកន្លែងដើមវិញបងប្អូនចាហើយអរគុណណាស់ខ្ញុំប្រញាប់ទៅប៉ុនយាយដែរអូនអើយចាញាប់ទៅប៉ុនលោកយាយលោកគ្រូដាក់អង្គជូនគាត់ហ្មងលោកគ្រូអរគុណអូនណាអូនពេកក៏ប្រមាណហើយយាយបានចាប៉ុណ្ណឹងបានហើយអូលោកយាយអង្គហ្នឹងមិនមែនអង្គចៅផ្ទាល់ទេគឺអង្គរបស់បងស្រីនិនកាន់ហើយអញ្ចឹងចៅចង់ឲ្យលោកយាយបានស្គាល់គាត់បន្តិចដែរលោកគ្រូអើយហើយលោកយាយចៅចង់និយាយប្រាប់យាយដែរថាអង្គនេះមិនមែនអង្គអំណោយរបស់ចៅផ្ទាល់ទេចៅបានគ្រប់នាំហើយអង្គនេះគឺអង្គរបស់បងស្រីនិនកាន់គាត់រស់នៅសហរដ្ឋអាមេរិកហើយអញ្ចឹងហើយចៅបានបើកសំឡេងសំនៀងគាត់ឲ្យលោកយាយបានស្គាល់សំឡេងអ្នកមានគុណលោកយាយបានជូនគោលោកយាយណាគាត់បានផ្ញើប្រាក់មកឲ្យចៅនេះចំនួន$600ហើយខ្ញុំបានដកទឹកប្រាក់គាត់ទៅធ្វើជំនួយទៅខាងអើយបងស្រី
và thí nó mùi chùm luôn tới hơi con phó đài quạt cà phê này rễ trái nó mùi chùm luôn hơi đọc về hai quạt bàn ở chun cháu hà sập đô la hơi nhưng trong con nhà mình chun có sập đô la hơi hà sập đô la tiếp quạt bàn ở nhóm thơ chùm luôn chùm tới tình co nó mà con bê chẳng tới tục lại khơi được lục dây lục bạc ấy tam phơi chẳng chui chẳng chẳng là lục dây trong đằng sườn lên quật miên sườn lên bùa chẳng ná lục dây chăm đập một nhom off nia chả thạc quật nơi tì na rồi nơi hơi bóng con chăm đập một nhom off nia chỉ một lục dây chả ok nên nhóm chmua nến can chmua tự con nhóm can chmua nhóm cái hai chmua nến hay ập ra nhóm nắng nơi Amrit tiệt khăn San Diego California nắng khăn hà sập tiệt nắng nhóm ơi dừng nắng tinh có đập lộ tới tinh bàn hà sập lan tinh bàn bàn tinh bàn bàn nắng nè dừng tới đôi ta chỉ lan tam lời để khơi mở nè thở đã gặp ông ai ai kê mà con sạc tôi nâng tới cha ô con ai trong ai ban này dụ quên bắt ngay dài này ban sóc rồi bà như na cha hay dây ban lưa qua từ lấy qua tiệt hay lục dây mình lấy chua sạp đây vậy không ăn đại thở kê ôi đập bê nhâm trong thở lục dây tới thở bạch tử ai ghen ghen những ai coi xe thiên phum đá thiên phum ná lục dây tiêu thiệt chân một song chương một song ô ở đây vậy nhóm trăng hở lục giấy nhóm hở chụp bôi rồi bọc bún rồi lục bu tay nhận trai mấy cái coi tay lục giấy à cha qua có trăng sửa lên nhóm bơ trăng hở lục giấy tiếp tay ngày một ấy bông bông nhóm tay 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 chụp bôi rồi lục bu năng đẹp mình mấy cái tay nhận trai mấy nắng y nhóm nắng mình y nhóm này cắt coi nhóm tăng pu chuẩn ngon cầm sọt cầm hoa nhóm cả khay là kha từ chụp quạt ca chuẩn ngon của bạn tăng ngon kia nữa nè con này nè cha ông con chơi lục giấy ấy chăm bơ chơi chăm nở lục giấy chăm chơi từ nẹt từ nướng từ hang quạt thầy kinh lô miên bông ôn quạt ấy khơi lục giấy chăm quạt đặt chăm chui lục giấy khơi lục giấy miên phết to su kinh lô quạt chăm chui lục giấy chia bảy mươi quạt chơi mình đắng nè lục giấy nè tới ngày mốt ở tam bôn cầm nang lục giấy đai chăm ấy chơi ông con là hiện đồng khăn lục giấy vô lư tha từ bôn lục giấy từ bôn khăn nào vậy sập pi à nâng mũi vậy cho bông mũi ồ lục giấy từ cho luôn bôn ở cha ồ trong chơi hiện đồng khăn lục giấy lên nó dây đỏ chăng dây chăng nhâm chân bôn kê nhâm chân ở lúc dây khởi xuống mấy tên cha sao thương sao thương dây nhâm nọ khắp nơi nọ nơi từ thiệt chương à hay lúc dây nhâm khắp khơi lúc dây pi chừng ngày mà đông chơi bố lọt ban khoát sao đâu sao nấy khoát ban dây dây miên bôn miên thằng nang mấy tên ban chụp cha miên tầm nắng cha chụp lục dây này cái anh chạ sang mà đong này vấn đề sao nít mà đong tiếp đặt chặt khoan lục dây tục này khả năng chưa mà ông anh chị đang chị ở kia nè cha sao lục dây chỉ công nhập dây dây to lán cho nè cha tao với một con cha to sâu rồi đào thay trăng ngón con